en couverture. On y aurait pas qu'à m'entendre que tu me Somme dit, l'on dit. ខ្ញុំហ្មងគ្រប់លោកប្រធានខ្ញុំនឹងហ្មងរហូតដល់ថ្ងៃសុខភាពខ្ញុំមិនអាចទទួលបានតទៀតទេដូច្នោះស្នើសុំសម្រាសុំលោកប្រធានសុខវិធានអនុញ្ញាតខ្ញុំខំណាស់ដែរបើទៅមរួយទៅសម្រាប់ណីណា ទៅសម្រាប់ណីណាអង្គជំរះអនុញ្ញាតតាមការថ្នោសុំប៉ុន្តែតម្រូវឲ្យមេធាវីការពារក្តីនួនជាគោលមកឲ្យជំរះភ្លាមនៅលិខិតលះបង់សិទ្ធចូលរួមសកម្មភាពដោយផ្ទាល់ នៅក្នុងគតុបសម្ដារការនេះដែលចុះហត្ថលេខានិងឬផ្ដិតស្នាមរៀមដៃជាច្បាស់ពីជនជាប់ចោតនួនជាផងហើយប្រកបឲ្យផ្នែកសតួតបជាប់ប្រព័ន្ធសតួសម្រាប់ជនជាប់ចោតរូបនេះអាចតាមដានកិច្ចដំណើរការសម្ដារការពីចម្ងាយនៅក្នុងឡុងពេលសម្ដារការចង់បញ្ចប់នេះហើយប្រកបឲ្យអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនជនជាប់ចោតនួនជាទៅកាន់បន្ទុកខាងក្រោមដែលរៀបចំទុកជាស្រេចនៅឧបករណ៍សតួសម្រាប់ជនជាប់ចោតអាច chơi nó mới chuẩn bị Thank you very much, Mr. President. I'm afraid there's a misunderstanding. Our client has informed the court that he is unable to participate effectively in this procedure. And he said that he's going to go downstairs and rest. And as indicated earlier, with this particular witness, he will not waive his right to effectively participate in this procedure, whether in court or from the ខ្ញុំសូមអរគុណលោកប្រធានមេតាសម្រាប់ពន្យាសវនកម្មនេះទៅស្អែកព្រឹកវិញដើម្បីឲ្យកូនក្តីរបស់ខ្ញុំអាចចូលរួមដែលមានប្រសិទ្ធភាពនៅក្នុងដំណើរការនីតិវិធីនេះសូមអរគុណ
បានស្ដាប់សំណើសុំរបស់ជំទាវចៅនួនជាអង្គរះបានសម្រេចរួចហើយតទៅមកគឺសំណើសុំបន្ថែមទៀតរបស់មេធាវីកាពីក្តីរបស់នួនជាគឺមេធាវីអន្តរជាតិឃើញថាសំណើនេះមិនស្របគ្នាទេរវាងសំណើផ្ទាល់របស់ជំទាវចៅនួនជាហើយនឹងសំណើរបស់មេធាវីអន្តរជាតិកាពីក្តីនួនជា មួយគឺស្នើសុំទៅខាងក្រោមមានន័យថាទៅបន្តការតាមដានហើយកិច្ចដំណើរការសម្ភារការទីចម្ងាយតាមមជ្ឈបាយប្រព័ន្ធធរទូសដែលបានរៀបចំទុករួចហើយសំណើឲ្យមេធាវីការពារក្តីគឺសូមឲ្យផ្អាកកិច្ចដំណើរការសម្ភារការសម្រាប់ម៉ោងចុងក្រោយនេះដើម្បីឲ្យបញ្ហានេះច្បាស់លាស់អង្គជំរះប្រកបឲ្យលោកគ្រូពេទ្យប្រចាំការនៅទីនេះ ទៅពិនិត្យបញ្ហាសុខភាពរបស់ជនជាប់ចោតនួនជាភ្លាមឥឡូវនេះហើយរីកាមកអង្គជំរះជាបន្ទាន់ដើម្បីអង្គជំរះពិចារណាសម្រេចអំពីបញ្ហានេះថាតើត្រូវបន្តឬក៏ត្រូវផ្អាកសមនាការនៅបន្តិចនេះ លោកតាតាមត្រួតពិនិត្យព័ត៌មានមើលមេធាវីចេញមិញទៅណាប្រកបទៅអនុញ្ញាតឲ្យគាត់ចូលទៅពិនិត្យទៅជ្រែងជ្រុំជាមួយនឹងខាងវិជ្ជាបណ្ឌិតទេឲ្យវិជ្ជាបណ្ឌិតគេពិនិត្យឯករាជ្យរបស់គេនៅក្នុងការបំពេញបេសកកម្មវិជ្ជាជីវៈរបស់គេរីកាខ្ញុំភ្លាមណា លោកមេធាវីបេសមិនប្រសិនបើលោកទៅពាក់ព័ន្ធជាមួយនឹងកិច្ចដំណើរការនៃការបំពេញភារកិច្ចរបស់វិជ្ជាបណ្ឌិតក្នុងការពិនិត្យបញ្ហាសុខភាពរបស់ជនជាប់ចោតដោយឯករាជ្យប្រសិនបើមានព័ត៌មានមានបញ្ហាអីជ្រៀតជ្រែកក្នុងកិច្ចការបំពេញវិជ្ជាជីវៈនោះគឺលោកនឹងមានបញ្ហា
ដោយអង្គជំរះគាត់មកលឃើញថាលោកមេតាវីអន្តរជាតិផេសមែនកាលពីក្តីឲ្យលោកនួនជាគាត់បានធ្វើដំណើរចាក់ចេញពីអង្គបន្ទប់សម្ណាការទៅដល់បន្ទប់ដែលគ្រូពេទ្យទទួលខុសត្រូវលើបញ្ហាពិនិត្យសុខភាពរបស់ជនជាប់ចោតដោយផ្ទាល់ដែលជាសកម្មភាពជ្រៀតជ្រែកដល់ វិជាជីវៈរបស់គ្រូពេទ្យដូច្នេះលទ្ធផលថ្ងៃនេះចាត់ទុកថាមិនអាចមានតម្លៃនៅក្នុងការប្រើប្រាស់ដើម្បីជាមូលដ្ឋានឲ្យអង្គជំរះពិចារណាសម្រេចបានទេហើយម្យ៉ាងទៀតលោកផេសមិនគឺគាត់បានចាក់ចេញពីបន្ទប់នេះទៅកាន់កន្លែងពិនិត្យគ្រូពេទ្យពិនិត្យសុខភាពជនជាប់ចោត ដោយមិនមានការអនុញ្ញាតពីអង្គជំរះឡើយដូច្នេះកិច្ចដំណើរការសមនាការសម្រាប់ថ្ងៃនេះអង្គជំរះសម្រេចផ្អាកសមនាការត្រឹមនេះសមនាការលើកទៅបន្តធ្វើនៅថ្ងៃស្អែកចាប់ផ្ដើមពីម៉ោង 9 ព្រឹក ហើយអង្គជំរះក៏សូមជម្រាបជូនដល់ភិក្ខុនិងសាធារណជនផងដែរថាកិច្ចដំណើរការសមនាការស្ដាប់សក្ខីកម្មសស័យកង្កេអ៊ូហៅដូចនឹងបន្តធ្វើនៅថ្ងៃស្អែកទី 21 ខែមីនាឆ្នាំ 2012 ដោយឡែកថ្ងៃប្រហ័សទី 22 ខែមីនាឆ្នាំ 2012 អង្គជំរះនឹងមិនធ្វើសកម្មភាពទីដោយមូលហេតុកិច្ចការជាច្រើនដែលអង្គជំរះត្រូវពិភាក្សាសម្រេចអនុរិយមន្ទីរឃុំឃាំងនាំខ្លួនជនជាប់ចោតទាំង3រូបទៅកាន់មន្ទីរឃុំឃាំងវិញហើយនឹងឲ្យនាំខ្លួនគាត់មកកាន់បន្ទប់សកម្មភាពនៅថ្ងៃស្អែកឲ្យបានមុនម៉ោង 9 ព្រឹកអនុរិយមន្ទីរឃុំឃាំងឲ្យនាំខ្លួនសាក់សីកង្កេអ៊ូហៅដូចទៅកាន់ ទីឃុំឃាំងហើយនឹងឲ្យនាំខ្លួនគាត់មកកាន់បន្ទប់សម្ណការនេះនៅថ្ងៃស្អែកបានមុនម៉ោង 9 ព្រឹកដោយប្រសិនបើមករហ័សគឺសូមផ្អាកសម្រាប់នៅក្នុងបន្ទប់រងចាំសម្រាប់សាក់សីសិនហើយនឹងឲ្យនាំគាត់មកកាន់បន្ទប់សម្ណការនេះឲ្យបានមុនអង្គជំរះចូលកាន់អាសនៈសម្រាប់ចុះក្រោបឈរ